chăn bàn lò nè chẳng ngày cao dùng riêng của trước tôi đọc ôn ôn ở tiệp hòn nè chắc phải chắc phải chăm chú nữa chắc đang chú tôi ấy và nít khăn lực cho chứ nấu chơi anh nít cứ trước tập khuôn nè dễ sửa lá tập khuôn trước tập khuôn nè lộp rung cất mà bị xung chụp xung chụp khuôn cất mà bị tệ chụp khuôn cất chụp là ý xí cơ bà Ikawa sensei. Nào, nào ý xí cơ bà nè nhóm chú tâm nàng là lâu cứ một hai nhà nhìn tế chắn này cái smile đây dân dân một xà tình một xà mó dân cạt vừa smile mó à thông này mình sẵn đào lên thông cực nô tê thông xây xây ba lực nghiền nữa à thông ở tật tức dân ai đã thông na để ai đã smile nhìn đài lưu bán dân vô mỏ đại cho lượng tật mó thì đi dân mẹ vô xa phong miền cho mà mốc tìm mắt cho mà mốc cho nó nên làm gì á anh ấy cái hào thảo chạy cái tết tam tầm năm lên tự cho nó nó con ông ấy thôn nết miền tự nó con ông ấy thôn miền tự gì tự những việc đại mó những đại sự tập quân chùa mó tôi chỉ chùa mó mà chỉ chùa nó chỉ chùa chỉ chùa cho nó đem làm gì mà chỉ chùa mà thôi thì chụp ít gì những đại chỉ chùa mó à để chui đạn thì máu chui đạn tinh tinh niệm máu à miền rồi thế à tinh tinh bắt bắt không có băng ra mà chạy lên băng đó không gì đấy bay mà ba rưỡi à bay ba rưỡi anh nói ai ok ok ai mình nẹt bông bạn chỉ chua nè ấy nẹt na rồi ha chanh tớ nhập xe chua mà đạ mà đó nhập xe đá nhưng mà toàn xe đá nẹt na nhập xe đá chua mà đá đá quay lại băng ơi băng camera này băng camera băng phim bà na buổi sáng băng បានបានមកអូខេអូខេបានបានមកអូខេបានយើងដាក់ចូលទៅពេញនឹងមកអូខេទីបុកបុកកាសើទីទីអូបន្ទាប់មកទៀតយើងត្រូវប្រដាក់កាន់នឹងស្កឹកស្គួនអានេះគេហៅថាប្រដាស់ជូតមឺតបាទហើយជួយកាន់ដៃដៃជូតមឺតនេះយើងយកមកវាមានថាប្រយោជន៍សម្រាប់យើងគ្របគ្របរុក្ខជាតិដែលយើងត្រូវដាំដំបូងយើងជ្រលក់ទឹកវាឲ្យសើមណាទៅណានេះអស់គ្នាបាទជ្រលក់ទឹកឲ្យសើមបិទវាពីលើអស់គ្រូ nè chưa bắn, chưa bắn, anh ấy chưa, đôi sao chưa, ăn máu, ăn mùi mùi, ba, anh ấy dùng cua bẹp lơ, cầm oi cướp bẹp trung tuột rau, rồi còn dùng mạch dùng ma, salad si, ai na này á, ok, nè, bữa nay ngày, tự mao dùng cua tiệt mỏ, tự nó, cua bẹp ăn, cua tự lo, bây giờ bây mang khay để dùng cua bà trăm ngày tôi mua ở tết rồi còn mua sập đàn rồi bà nè vui lắm luôn đặt mà tết về bàn máu đo cái đàn chân xong muốn đi đâu cứ xong rồi ạ thứ năm anh ấy chi à mi sư nó là gần à anh ấy là sắm nắp nuôi ở đâu cái chi ở lo ở miền chi chi mà nông tật nữa và dương hào sọc ngay hào giờ chi vậy cho những đại châu hàng tật nâng tật nên miền liền nằm là ngay đó bà cũng cho những hai về máu có hai năm năm lít năm lít đi đi còn và năm cộ cộ đồ rự năm năm lít đó anh ấy mua mua cái chọn nít mà năm năm lít cộ chẳng những đại chu không tức này cho nó ai xâm rạp đã ao dư ao đầm nam dư luôn lựa bàn lò cho nó và chẳng những đại nó mi sư nó đi mà sư
មីសឹកដាក់ក្នុងទឹកណាខ្ញុំអត់ដាក់លើនោះអឺអីនេះណៃទេសកាហ៎អីយ៉ាឡាយ៉ាឡាណៃទេសណៃអត់ដាក់លើមីសឹកដាក់គេអូដាក់ទៅក្នុងទឹកតាអាកន្លែងដំណាំដាក់អានេះគឺយើងដាក់តាក្នុងទឹកដែលដំណាំដែលយើងត្រូវដាំលើទឹកនេះទេទៅណាបានបាទអត់មានដាក់លើគ្រាប់រុក្ខជាតិដែលយើងចង់ដាំនេះទេមួយកញ្ចប់នេះប្រើបានប្រហែលលីត្រចាប្រហែល5លីត្របាទបាំងហើយអត់ទេបាទ5លីត្រហើយខាងនេះបាំងមួយហើយពីហើយពីស្វាអើអឡោះពីអឡោះអើទៀតមកទៀតសំឡើមួយសំឡើមួយដល់មួយគេថតទៅមួយសំឡើមួយទៀតប្រើឡានទេកាប្រើទីនេះហើយមីសមីសនៅខាងនេះអើទីរីម៉ាសអើណាខាងនេះអ៊ីរីម៉ាសសូIsi ba. Isi ba. Tu tu eh desu ka? Wei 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 wei. Ano thmo jeung dak nei leu na. Ba ni khlop khlop mo. Ba. At liang eh ni. Sampot. Ai so. Liang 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 eh ni. Ah thmo jeung dak chang ai. Dak ro ve. Ah lau lau. Lau chop. Ani cha mo lok khlop mai nei chmuoi. At tien te. Bo jeung yo snao oi mo dak nei muoi san. Ka nat. Ah.មានកន្ត្រៃឲ្យកើតបន្តិចកន្ត្រៃកន្ត្រៃកន្ត្រៃត្រៃយកត្រៃជូនអូនេះមានហើយហើយយើងយកអាកន្ត្រៃអាក្រណាត់បាទក្រណាត់ក្រណាត់ឲ្យក៏បានដែរលោកសាស្ត្រាអ៊ីទេស្កាថាស៊ីអាក្រណាត់អាក្រណាត់ឲ្យយើងយឺតយឺតមកយកម្ដងលឿនអត់វាសើមនៅក្នុងអាដំណាំរបស់យើងこれで。で、これを入れ。あ、ね、これかなり。ちょ、感じ。あ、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 អត់ទួយតាមពីពេលខែលោកគ្រូឲ្យយកដំណាំនោះយកមកឲ្យលោកគ្រូមើលវិញបានកាលណាលោកគ្រូដាក់បន្ទូលលោកគ្រូអានឹងស្រាច់ទឹកស្អានេះយើងអាចរកទិញបានដល់ផ្សារណានៅទេហ្នឹងមានគេដាក់រួចស្រាច់ទឹកអាអ៊ីស្អីស្អីស្អីព្រែព្រែអ៊ីស្អីដាក់ក្រពើហ្នឹងលោកគ្រូព្រែទីនេះអានតក្នុងតុកនោះអានោត្រកួនអ៊ីរីម៉ាសអត់ទេអត់ទេបាញ់ដាំទៅទីអូតាំងវែងសិនអូអានោអាក្រឹបនេះយើងដាក់នៅលើទឹកប៉ុន្តែដល់ពេលវាលូបានបន្តិចយើងយកវាមកដាក់ញឹកញាប់ត្រង់ហ្នឹងសូកូតម៉ូដាឈីសូសូអ៊ីរូអានោពេលពេលត្រកួនដែលយើងបានដាក់លើទឹកមាញ់លើអីគេណូស្នោស្នោលើដែរលើទឹកនោះរយៈពេលប៉ុន្មាន5អាទិត្យឬក៏5ថ្ងៃណាបាទពេលនោះកូនត្រកួននោះចាប់តាមលឺបលោមកយើងយកដកយកដកណែក្រដាស់ដកក្រដាស់វាចេញមកយើងដកត្រកួនមកយកមកដាក់ក្នុងនេះមួយតកមិនមានណាយកតែមួយទេទៅណាមានតែត្រប់ហ្នឹងផងអញចោតើមកនេះអានេះយើងដាក់ថ្មពេលដាក់ត្រកួនអានោត្រកួនវាឈីសៃវាអ៊ីរីឬក៏អូគីណាអូគីសូសូព្រះអូគីគាត់ឡើយប្រហែលជា5សង់ទីម៉ែត្រត្រកួននោះអាកូនត្រកួននោះណាយើងយកមកដាក់ប្រហែល5សង់ទីម៉ែត្រប្រហែលប៉ុណ្ណឹងទេណាអញ្ចឹងដាក់អ៊ីរឺសូសូសូហើយជាមួយទៅយីសូរេក្រាអ៊ីស៊ីអ៊ីស៊ីនេះមកអូបាទអាថ្មនេះអ៊ីស៊ីណាបន្ទាប់មកយើងដាក់ថ្មពេលអានេះដោយសារយើងដាំភ្លាមភ្លាមអត់ទាន់មានកូនត្រកួនបបាញ់ណាអូស្មេសូអូត្រកួនឡាណាទៅអត់ទាន់ master ទៅទឹកឡាសាឡានស៊ីមើលគ្រូ5សង់ទីម៉ែត្រប៉ុណ្ណឹងគាត់មិនទាំងយកមកដាក់ខាងនេះបាទបាទកាន់បន្តិចទៀតទីទៀតយកកូនត្រកួនមួយអវ័យមិនសវ័យបងអត់មានដូចកាន់ចន្ទូនខាងទីខ្ញុំយកណាបាត់ហើយកាន់តែគេសុំបងអ្នកគេមិនចាំមិនសុំទៅបែបតលោកនេះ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 ណ៎ណ៎ណ៎យូមកបងឯងទៅដាក់បានដបងគេដាក់ញាត់ចូលបន្តិចមកចូលអាក្លោះវានេះអាក្លោះវានេះមានក្លោះណាមកឃើញអញ្ចឹងយើងដាក់ចូលវាចាំអាក្លោះនេះមកទៅណាមរាទេបាទអារឹងតពួនឬអីមកយកចូលផ្លឹកឲ្យជាប់ណាហ្នឹងមកទៀតមកយើងដាក់គ្រាក្នុងនេះដោយសារមាននឹងនេះឧទាហរណ៍ថាយើងដកមកណាវាខំខ្លងខំពេកហើយថាវាប៉ុណ្ណេះចុះទៅណាខ្ញុំផ្លូវមួយបាទថាវាប៉ុណ្ណេះចុះអានេះ
อุทาหรณ์นะเนี่ยโยซาพอมีอันนี้ก็อุทาหรณ์ទេคือน่ะอุทาหรณ์ตาวีปานนี้จ้ะนะบาดนี่ดอกចេញពីកន្លែងស្នោដែលយើងដាំនឹងអញ្ចឹងត្រកួននឹងវាយនឹងហ្នឹងប្រហែលថា5សង់ទីម៉ែត្រចុះអញ្ចឹងយើងយកមកដាក់នេះក្នុងនេះនេះអីនេះស្រួលអីស្រួលស្រួលក្រាអូខេដាក់ញាតមកដោយសារយើងបេះថ្មីថ្មីត្រកួនដាំរឹងទៅណត់អានេះដោយសារយើងយកឧទាហរណ៍មេរៀនយើងយកមកញាតវាធម្មតាមកបាទយកមកដឹងចឹងមកទៅទៀតមកយើងយកមកដាក់ហ្នឹងនេះអាស្នោនេះយើងឆ្លក់ទឹកដែរមានទឹកសើមដូចគ្នាណាបាទមិនយកមកដាក់បាទយើងដាក់មកយើងដាក់ក្នុងនេះមកអឺចាក់មកចាក់មកចាក់មកយើងលើករៀងវាត្រកួនវាជាប់ក្នុងកន្លែងដែលស្នោយើងដាក់ហ្នឹងហើយដាក់វាត្រង់មកទៅណត់បាទត្រង់ពាក្យកដាលនៃរន្ធនៃដបនេះមកបាទដបនេះមកបន្ទាប់មកយើងមានខ្សែកំសែងឬកណាត់យ៉ាងហ្នឹងឯងដែលយើងកាត់មិញជ្រៀតទឹកបាទឬក៏ក្រដាសអនាម័យយើងក៏បានដែរកាមីអ៊ីទេស្បាកាមីអ៊ីទេស្បាកាមីអ៊ីទេស្បាអីទេស្បាអាគ្រេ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 ព្រោះតែមកជិះប្រទេសហើយលេងអូណាបងបងមិញនេះហ៎បាទបន្ទាប់មកយើងដាក់ត្រកួនរួចហើយយើងដាក់អីគេមកមកអ៊ីស៊ីប្រើការអ៊ីស៊ីអ៊ីរីឡាស៊ីអ៊ីរីឡាស៊ីយើងដាក់ថ្មដើម្បីអីគេហើយមួយនេះដើម្បីជាកាជួយធៀបក៏វារឹងមាំនឹងដាក់ត្រកួនយើងជឿអញ្ចឹងកុំឲ្យវាលបូតឲ្យល្អណាទៅណាបន្ទាប់មកយើងដាក់វាអញ្ចឹងហ៎ណាទៅណាបាទតែពិតទឹកនេះវាមានមីស៊ីមីស៊ីមីស៊ីអ៊ីរីម៉ាស៊ីមីស៊ីកូបាល់អ៊ីរីដែរមីស៊ីដែរគាត់ប៉ារ៉េប៉ារ៉េមីស៊ីមីរ៉ូមីរ៉ូអារ៉ាជាប៉ារ៉េអីតោអីតោមីស៊ីស្អោអីស្កាអីអាឡោះទៅដាក់ទឹកនោះមួយមកមីស៊ីអ៊ីរីដែរទៅប៉ារ៉េអឺដាក់ពីរ៉ូពីរ៉ូទៅណាកានីមីស៊ីវ៉ាមីស៊ីប៉ារ៉េដាក់ពីរ៉ូអឺមកដល់ហើយតាមមកទៅអូនេះយើងដាក់ទឹកកណាត់ដាក់ទឹកនេះមកទៀតបាទអឺដាក់មកយើងដងទឹកនេះមកដាក់នេះមកដងសំភ្លឹងហ្នឹងទឹកនេះសម្រាប់ដូចជាជំនួយដើមរុក្ខជាតិហ្នឹងកណាត់ព្រោះបាទបាទតែយើងដាក់លាយវាមកដាក់លាយវាដាក់លាយឬក៏យើងចាក់ពីក្នុងអាកន្លែងលើកលើកតិចបាទនេះលើកលើកទៅនេះបាទនេះយើងដាក់ទម្លើកខ្លាំងពេកចាំមកណាហើយទឹកដែលយើងចាក់មិញគឺទឹកដែលយើងលាយជាតិជីវាណាអញ្ចឹងទឹកនេះលាយឡំជាមួយជីដែលលោកគ្រូដាក់ចូលមកហ្នឹងហើយយើងដាក់វាកំសោលិចខ្លាំងពេកវាល្មមៗបានហើយទឹកទឹកនេះវាច្រើនពេកយល់អត់មកវាអាំងតែយើងយកបានសោបានសោប៉ុណ្ណឹងហើយចឹងណាឬក៏ទឹកដំសោផ្លៃចឹងហ្នឹងក៏បានដែរវារួមក៏ដែរតែឆ្នាំហីណាមើលយើងដាក់ទឹកវាត្រឹមហ្នឹងមកល្អទៅណាហើយឬយកយើងត្រូវដាក់ទឹកវាឲ្យតិចជាងហ្នឹងក៏បានដែរយំមើលអីចូលមកបញ្ជ្រាបចូលអាចចូលមកបញ្ជ្រាបទៅថ្ងៃមើលបាំងកាមេរ៉ាយើងដាក់ទឹកប៉ុណ្ណេះក៏បានដែរទៅណាថាយើងអត់បញ្ហាអត់បញ្ហានេះយើងដាក់អញ្ចឹងមកយើងភ្ជួរវាទៅទៅណាយើងចង់ភ្ជួរវាទុកនឹងផ្ទះយើងមានដើមឈើដើមស្វាយដើមអីយើងភ្ជួរទុកទៅរយៈពេល1ខែទៅដើមត្រកួននោះវាលូតទៅណាបាទយើងអាចទុកតាមរបងក៏បានលោកគ្រូប៉ុណ្ណឹងវិធីដើមត្រកួនប៉ុណ្ណឹងហើយលោកគ្រូបាទទុកតាមរបងតាមមួយដល់ពេលលូតមកលូតបានមួយថ្ងៃមួយថ្ងៃណាអើលោកគ្រូបើសិនយើងដោតនេះលូតមកពូជអរេយើងចង់ដាក់អាដើមអាកពុះអាដបតូចតូចយើងដាក់ចង់បានច្រើនយើងដាក់រីពេញមកមកសួនយើងទៅពេលវាលូតមកវាល្អហើយយើងអាចកាត់យកច្រើនយល់ទៅណាទៅណាទៅណាចូលហើយសួរឡើងវិញសួរឡើងវិញសិនការដាំដំណាំថ្ងៃនេះយើងរៀនពីការដាំដំណាំឥឡូវយើងរៀនបច្ចេកទេសដាំដំណាំលើទឹកថ្ងៃនេះណាលោកគ្រូយើងចង់យកអានេះផ្ទះបានដែរលោកគ្រូសួរឡើងវិញសិនដំបងឡើយយើងត្រូវធ្វើម៉េចដល់ពេលយើងរៀនមិញដំបងឡើយបងស្នោដល់ស្នោធ្វើទៀតអរេទី1យើងត្រូវរកធុងឲ្យបានធុងណាក៏បានដែរទៅធុងដាក់ទឹកបានទេណាបាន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 ទៅមកទៀតយើងត្រូវធ្វើម៉េចដាក់ទឹកចូលក្នុងធុងហ្នឹងទៅមកទៀតយើងយកស្នាដែលយើងបានកាត់យកមកដាក់ក្នុងអូទឹកនោះទៅមកទៀតយកគ្រាប់ទៅបានយកគ្រាប់បន្លែដូចជាស្បែកចង្កឹះក៏បានត្រកួនក៏បានដាក់ក្នុងលើស្នោហ្នឹងទេណាដូចដូចដែរទៅមកយើងរួយគេអើយរួយគេយកដែរនេះអាចឡើងពីខុនឆ្នាំឆ្នាំ1000ដូសោដូសោ
Ni lu ko ni ni. អអអ៊ីស៊ីកបាអ៊ីស៊ីកបាគេអីនេះបងថាគេមកយើងត្រូវដាក់អីគេជីដាក់ជីចូលអីគេបាទអរយៈពេល1ខែណាបងបាទបាទបន្តមកទៀតរយៈពេលប្រហែលខែដែលរុក្ខជាតិដែលយើងដាក់នោះដល់នេះ2 5ខែទៅ1ខែគឺណា2ទៅណាមកដល់ថ្ងៃពីខាងឆ្ងាយទៅពីខាងឆ្ងាយទៅមួយសប្តាហ៍ពីខាងឆ្ងាយមួយសប្តាហ៍ទៅមកទៀតយើងត្រូវយកអីយកយើងត្រូវយកបន្លកមួយដាក់ចូលក្នុងបាទដាក់ចូលនេះនេះស្នោវាមួយនេះស្នោក្នុងហ្នឹងហើយបន្ទាប់មកចងខ្សែក្រណាត់ក្រណាត់ឲ្យសម្រាប់អ្នកចែកឯងមកគាត់ឯងមើលអ្នកណាអត់បានគឺមើលសម្រាប់អ្នកចែកមើលស្អាតដល់ក្នុងផងមើលរត់ដល់វិផ្លែរស័យយើងគឺថាវីដេអូមែនណាក់ឡើងនេះតើដាក់រឿងមកកាបាញ់ស្រោចថែខ្លួនឯងមើលស្រឡាញ់បែឋាន
5 4 3 2 1
Thank you.
Oh.
khóc kia mày. À, một tiếp thôi. Thank you.
Thank you.